បាទសួស្តីពុកម៉ែបងប្អូនបាទឥឡូវនេះដល់ម៉ោងនៅការចែករំលែកបាទពីការមើលរង្វាន់ដល់បងប្អូនទៀតហើយបងប្អូនបាទឥឡូវនេះមើលកំប៉ុងនេះកំប៉ុងគេព្រឹកលំឡើងបាទឥឡូវមានវើកមកមួយមាន Dragon មួយបាទខ្ញុំមុនវងខ្ញុំពិសានៅភេសជ្ជៈវើកបាទឥឡូវខ្ញុំដូរវើកមួយរយៈសិនតាមរង្វាន់ជាមួយនឹង Dragon ជាមួយនឹងដុំមាសដុំពេជ្របាទ100ដុល្លារ1000ដុល្លារ5000ដុល្លារសិន តែសម្រាប់ភេសជ្ជៈវើកក៏វាមានដុំមាសដូចគ្នាបងប្អូនដុំមាសមានអាំងប៉ាវមានការកុលាបអីសិតតែរង្វាន់ធំហើយបងប្អូនមានឡានមានអីណាបាទឥឡូវនេះគឺវីដេអូបាទគឺគ្រប់ភេសជ្ជៈដែលមានរង្វាន់និងសារបៀដែលមានរង្វាន់ខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរបាទពុកម៉ែបងប្អូនពេញចិត្តនៅក្នុង YouTube កុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីរូបខ្ញុំជាច្រើនទៀតបាទអរគុណច្រើន បាទលេខកូដបាទសម្រាប់ Dragon នេះគឺលេខ15បាទអញ្ចឹងលេខកូដបាទប្រហែលក៏វាមានត្រូវដែរបងប្អូនវាមានត្រូវមានខុសខុសដែរបាទអញ្ចឹងយើងមិនបាច់ទៅមើលលេខកូដបាទវាទេហើយសម្រាប់លេខកូដវើកនេះគឺលេខ13បាទអញ្ចឹងវើកពូរើសអូពូយកអាចំនឹងសញ្ញាដូចចាស់ដែរនេះយកសញ្ញាបន្ទាត់ក្រហមវាបុកចំជាមួយកដាលកវលកំប៉ុងនេះសញ្ញាវាបងប្អូននេះសញ្ញាវាក៏ក្រហមដែរតែវាមិនក្រហមតតទូច ចំនៅកណ្ដាលឬក៏ចំកំពស់អាហ្នឹងដូចកំប៉ុងចាស់ឬអញ្ចឹងត្រូវភាគច្រើនបងប្អូនអត់និយាយ100%ទេគឺ10កំប៉ុងត្រឹម7ត្រឹម8ហើយហើយសម្រាប់ Dragon ខ្ញុំត្រូវលើកមុន50ដុល្លារគឺណែយកខ្ញុំយកបន្ទាត់នេះបុកចំវិញខាងប៉ុន្តែអាហ្នឹងវាចែកដល់នេះដោយសារចេញថ្មីខ្ញុំតែមកដល់ខ្ញុំទិញមកកំប៉ុងហូបគឺត្រូវតែម្ដង50ដុល្លារបងប្អូនហើយឥឡូវរើសមកគឺបន្ទាត់នេះចំខាងទៀតតាមពិតទៅខ្ញុំមកត្រូវយកបន្ទាត់ហ្នឹងចំខាងទេតែយកចំពីមុខដូចវើកដែរបងប្អូនព្រោះខ្ញុំរើសចឹងប្រហែលថ្ងៃគឺត្រូវភាកច្រើនណាបងប្អូន1ដុល្លារបាទ5ដុល្លារ3កំប៉ុងបាទ5កំប៉ុង24កំប៉ុង48កំប៉ុងបាទក៏ដូចជា50ដុល្លារ100ដុល្លារបាទឥឡូវកុំឲ្យខាត់ពេលយូរបាទនេះពីរកំប៉ុងឥឡូវយើងខឹមថាវើកក៏ត្រូវ champion ក៏ត្រូវបងប្អូនបាទ friend TikTok កុំភ្លេចឲ្យបេះដូងនិង follow account TikTok និងបោះរូបម្នាក់មួយស្លឹកមកវីដេអូត្រូវរង្វាន់ណាបងប្អូនកោះហុចមានវ៉ាន់កគឺត្រូវហើយអត់វ៉ាន់កគឺខុសបាទឥឡូវនេះវើកគឺត្រូវហើយអញ្ចឹងការកើរើវើកគឺនៅតែយកបន្ទាត់នឹងបុកចំកដាលឬក៏ចំកពក់នឹងដែរបងប្អូនឥឡូវវើកត្រូវហើយបាទអញ្ចឹងយើងអ៊ុតវើកតែយើងយកប្រមាណជាមួយនឹងវើកខ្ញុំសុំស៊ូមមកនេះចិត្តតិចមកបាទខ្លាំងមកបើត្រូវមកអឺមកកំប៉ុងបាត់ហើយបងប្អូនអើយនេះត្រូវមួយកំប៉ុងហើយវើកឥឡូវយើងអ៊ុតជាមួយនឹង Dragon អញ្ចឹង Dragon បើមានចកំកក៏អត់តន់ដឹងដែរនេះអាវ៉ាន់កនេះវាខុសក៏មានត្រូវក៏មានយើងហើបបន្តិចមកយើងមើលសញ្ញាទាំង4នេះនេះសញ្ញាទាំង4នេះសញ្ញាទាំង4នៅខាងលើហ្នឹងអត់តែមានសញ្ញាហ្នឹងមួយណាក៏វាត្រូវដែរអញ្ចឹងយើងហើបបន្តិចដើម្បីមើលសញ្ញានេះមានសញ្ញានេះដូចជាសញ្ញាឡានបងប្អូនសញ្ញាមួយនេះសញ្ញានេះសញ្ញារូបដូចកង់ឡាននេះនេះមានអញ្ចឹងយើងប្រហើបឲ្យធំមកប្រហែលអូមួយកំប៉ុងឯងបងប្អូនអើយនេះចឹងពីរត្រូវទាំងពីរបងប្អូននេះចឹងអរគុណមែនតើសម្រាប់បងប្អូនតាមដាននៅវីដេអូរបស់ខ្ញុំបាទកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងណាបងប្អូនដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពីរបស់ខ្ញុំនេះសញ្ញាវានេះនេះសញ្ញាកឃើញទេបងប្អូននេះសញ្ញាវានៅក្នុងនេះនេះសញ្ញានេះសញ្ញាអស់នេះសញ្ញា4ហ្នឹងសញ្ញាណាក៏វាអត់មានត្រូវទេនេះនេះឃើញអត់បាទនេះអរគុណមែនទែនសម្រាប់ការតាមដានបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ bye បាត់។